ជំរាបសួរបងប្អូនចាហូពិសេសមែនតើនេះហើយមួយដៃអូនមួយដៃចាក្តាមឡាស្ការមកញ៉ាំញ៉ាយបងប្អូនណាចាពីរញ៉ាំទាំងពីរហ្មងទេញ៉ាយបងប្អូនតែនឹងមុននឹងញ៉ាំក្តាមយ៉ាក់ញ៉ាយបងប្អូនសូមណែនាំប្រផលរបស់ក្រុមហ៊ុនសុខភាពជាតិសិនណាចានេះសារាយសម្បត្តិគូស៊ីចាជាប្រភេទអាហារបង្កជំនួយសុខភាពបងប្អូនឲ្យសុខភាពល្អណាសម្រាប់បងប្អូនដែលមានបញ្ហាដុំគីសដុសសាច់ច្រមុះឬដុំបាតឈឺក្បាលហើយហើយអស់កម្លាំងឧស្សាហ៍ក៏ខ្ចោស្ពឹកដៃស្ពឹកជើងឈឺសន្លាក់ហើមដៃហើមជើងទឹកនោមផ្អែទឹកនោមប្រៃចាឬក៏បញ្ហាទាស់រីងរៃរោគស្ត្រីធ្លាក់សរាំងរដូវចុកពោះពេលមករដូវពលឡានពូកែមែនតើណាមានប្រម៉ូសិនលឿនលឿនបងប្អូនណាមានប្រម៉ូសិនថែមច្រើនមែនតើតាក់ទងតាមឆាណាឥឡូវខ្ញុំសូមបង្ហាញប្រម៉ូសិនហ្មងទៅនេះ2កំប៉ុង76ដុល្លារថែម BB ក្រែមជូន1តម្លៃ30ដុល្លារបងប្អូនណាចាទី4កំប៉ុងនេះ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែណាថែម BB ក្រែម1ហូបការកឡាបនេះគឺរាជនីបំបត្តិសង្វាថែមជូន1ចានេះគឺម៉ាសណៃឯកទេសព្យាបាលជ្រួញថែមជូន1ចាហើយនេះគឺស្បែកសាប៊ូបងណាសាប៊ូនេះគឺដោះបំបត្តិបញ្ហារលកមរមាស់មុនខ្នងឬក៏ដោះមុខក៏បានកម្ចាត់ខ្លាញ់មុខហើយមុនមុខនោះគឺពូកែមែនតើណាចាអាហ្នឹងគឺឈុតសារាយសមុទ្រគូស៊ីបញ្ជាក់ណាសារាយសមុទ្រគូស៊ីជាប្រភេទនិយាយចំរាប់ប្រផលសម្បត្តិធម្មជាតិទាំងអស់ជាចំថាប្រផលដែលមានចូលលាបតេស្តគុណភាពត្រឹមត្រូវមានប័ណ្ណលេខបញ្ជីការលើនឹងទាំងអស់ឥឡូវបង្ហាញនេះឈុតសរុំជាបាជ្រួញឈុតជាបាជួមអាចរុយចាមុនការស្បូនមុនទូមុនត្បូងមុនធំធំមុនកប់មុខជ្រួញខ្លាំងហើយនឹងមុខខ្មោតចាណាខ្ញុំសូមបង្ហាញណានេះសរុំសាច់ចាំ180លេមេជីក150 100មករីជនីសង្វាហ្វូមការក្លាប120ដុល្លារម៉ាសរាយ140ស្បូអូលីវមួយដុំ10ដុល្លាររីជនីស្បែកសតានីតសងបងអូនណាមួយឈុត25ដុល្លារក្រែមអកនិកក្រែមជាបាវមាត់មួយដើម30ដុល្លារ BB ក្រែមលេខប្រកាសពីម្ដងថ្ងៃការពីកម្អល់ឡើងរួយទាំងថ្ងៃអនាគត8មុខអស់ហើយចា8មុខនេះលក់តែ100ដុល្លារបងប្អូនណាសរុបទៅតម្លៃ290លក់តែ100ដុល្លារទេបងប្អូនរួចរាល់ប្រម៉ូសិនលឿនទាំងអស់គ្នាតោះឥឡូវមកញ៉ាំក្ដាមញ៉ាយបងប្អូនសិនតោះនាងចាមកញ៉ាំក្ដាមញ៉ាយបងប្អូនសិនចាតែមិនក្ដាមមុខទេបងប្អូនមើលនេះក្ដាមអាឡាសានេះក្ដាមអាឡាសា2ចាអានេះគឺភ្លាអូភ្លាគ្រប់ភ្លាគ្រប់មុខទៀតនេះបងភ្លាគ្រប់មុខចាអានេះគឺបលាំងកាសអូបលាំងកាសញោមបលាំងកាសទៀតទាំងអស់ហ្នឹងគឺញោមញ៉ែមបងប្អូនទាំងអស់តែម្ដងចាំមើលណាអូខេតោះចាប់ដើមអូខេចាប់ដើមតែម្ដងបងប្អូនណាចាមុនវងយើងនេះសិនទៅយើងកាត់ជើងសិនបងប្អូនអេកាត់មកធ្លាប់ញ៉ាំនៅហាងគេបោកឲ្យតែតសារអ្នកគេគេអ្នកជំនាញបោកគេបកកែមែនចាហើយយើងនឹងវាភ្លឺយើងនឹងវាភ្លឺណាហឹមយើងទៅខំមិនមានអំបិលទេថៃបងថៃបងមានជាតិប្រៃទេភេងញ៉ាំសាយភេងមួយស្គីនសក់នោះមួយបាយបាយបាយសាយទៅវិញនំបើភេងលីសាគេឲ្យ feedback មើលឃើញទេមួយមួយឃើញតែមិញលើសាលើនំភេងហ្នឹងឯងមួយទៀតយកមួយដៃបើយក
នេះឃើញអត់អស់ឡើងលើដែរឃើញខ្មៅអូយមុតដែរបងប្អូនលើបងអស់បោះបានអត់បោះបានណាអូហ៊ូខ្ញុំពូកែម្លេះអានេះអត់ឃើញអីខ្ញុំពូកែម្លេះញ៉េអស់លីងបដហើយអស់លីងអឺណែនេះណែណែខ្ញុំពូកែបងប្អូនពូកែម្លេះអូយសាវយើងកាទេកាទេកាយណាស្រីយូមួយស្រីយូមួយញ៉ៃបងប្អូនមែនតែវាគនីណាវាមុតដៃវាមិនស្រួលទេបាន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 កុំដាក់អាអូយឡងណាតាមឡាទៅលើទៅលើនេះនេះអស់ពីបែរដល់អស់កុំមើលកាបនទៀតណាគេស្ទួតតើលេមុខនឹងកែងហ្នឹងតើលេមុខបាននេះកែងកំមិនហ្នឹងនេះកែងកំមិនគេកែណៃឡើងលើហ៎អូអើនេះបបាក់កាត់ហ្នឹងអុយយកថ្មីទៅមកកណងបងណាអានេះអានេះទៅទៀតកាត់អានេះទៀតអូខេទៅណានេះនេះអានេះវាបាក់ស្រាប់អត់ទេអានេះទៀតកាត់អានេះកាត់ហានេះទៀតអានេះទៀតអានេះធំជាងមុខដៃក៏ទៅពីតានីញ៉ាំបងប្អូនតែមិនស្រួលណាស្រួលទេមុខដៃញ៉ាំគេមិនស្រួលទេបងប្អូនមិនស្រួលទេសាវញ៉ាំញ៉ាំញ៉ាំកាត់ហ៎ខ្លួនបាយអូជាតិសន្លប់ហ្មងបងប្អូនជាតិសាហាវហ៎ជាតិហ្មងថោកអីចាស្រួលទេមុខដៃញ៉ាំបងប្អូនមុខដៃខ្លួនឯងមិនស្រួលបងប្អូនណានិយាយមែនចំតើវាមានជាតិហ្មងអានហ្នឹងណាដល់អូយកប់កប់ត្រីបបបបបបរាជ័យបាត់ខឹងណាស់កាត់ក្នុងសបានទេអឺមកកន់ស្នោកញ៉ាំបងប្អូនមែនតើអ្នកញ៉ាំនេះវេទនាបងវិញមិនស្រួលទេណាបងប្អូនមិនស្រួលទេណាទូសាមីឈប់វាលោតក៏មិនឲ្យសោះបានកុំនិយាយវីដេអូអាមុខអូច្រឡំសូរីបងប្អូនណាអូយមិនស្រួលទេណាអឺអឺកតើនេះវាឆ្ងាញ់ប៉ុន្តែអត់វាពិបាកបកបន្តិចព្រោះមូលហេតុអីវាមានបលាបលាតានេះបលាបលាស្នុកវិញហ្នឹងណាអញ្ចឹងយើងពិបាកបកបន្តិចតែដើម្បីញ៉ែបងប្អូនទុំមិនក្តោយมันควายโอ้โหฮู้
ណែក្រោមនេះអូយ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 បងប្អូនទៅឯមកអូយដែរអូយស្លាប់ស្លាប់អូយណាក់មកទៅបងបិចុកណាញ៉ាំបិចុកសង្ឃឹមថាបោកបានលើកនេះអូខេបោកបានណាជាតិបាទបាទសោជឿសម្រាប់សោហេសម្ញ៉ាំអីសម្ញ៉ាំខ្ញុំបកកាមដែរខ្ញុំចាបកកាមដែរពីណាតាតាតាអីញ៉ាំមិនដែររសជាតិអែមជាតិជាប់មាត់មកបងប្អូនយាយម៉ានយកទៅវាឆ្ងាញ់ទៅវាពិបាកបកបន្តិចព្រោះតែសារតែមានបលាបលាអញ្ចឹងណាអ្នកអាសនាសបកវានេះអញ្ចឹងយើងពិបាកបកបន្តិចតាមអីគេដើម្បីថាអ្នកតស៊ូទាំងអស់ចាណាដើម្បីការថតមិនសុខណាចាដើម្បីឡើងគីឡូគឺខ្ញុំអូខ្ញុំមិនមែនបកអាក្រាមនេះបានបកខ្លួនទៅពីទៅចាំអ្នកនាងទីមើលមិនដាក់ទៅចេញតាមទៅចូលមកចង់ខ្ញុំបកវាចេញហេយ៉ាដាក់ទីក្រៅបងនេះពីនេះ5គីឡូជាងពីនេះ5គីឡូជាងពីខ្ញុំ5គីឡូបងប្អូននេះពី5គីឡូបកវាចេញចាំដល់បកវាចេញអស់ខ្ញុំចង់ហែកវាខាងក្នុងបងប្អូនចង់ហែកវាខាងក្នុងកាត់កាត់កាត់នេះមកប្រធាយនេះហែកវាទៀតតាមដឹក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 ញ៉ែមែនបងប្អូនមានអីមានក្តីសុខជាងការញ៉ែញ៉ាំគេបងណាគឺក្តីសុខសบายអខ្លាំងយីទៅហ៎បងប្អូនគាត់ជ្រាបទឹកងាត់ទេថតខ្ញុំដឹងតែធ្វើមិនទេបងប្អូនណាហ្នឹងហើយហែកខ្ញុំចង់ហែកខាងក្នុងហ៎បងប្អូនចង់ហែកខាងក្នុងអាក្រៅវាយើអូហូបងប្អូននៅជាតិសន្លប់បងប្អូននិយាយម៉ែនញ៉ាំទៀតហើយត្រូវហើយបងប្អូនបងប្អូនទប់អារម្មណ៍ហ្នឹងណាទប់អារម្មណ៍ទប់អារម្មណ៍ឲ្យបងទប់អារម្មណ៍បានបងណាវ៉ាវអូ my god អូនមកខួរដៃមកបែរមកអូខួរអានេះតកាត់មែនអូបងអូអោ my god ទូនីបងប្អូនអើយជាតិណាស់ទូនីបងប្អូនមុតដៃវេទនីណាបងប្អូនអើយអូយនេះយាយម៉ាក់អារម្មណ៍ពេលយើងហាយវាខ្វាច់យើងទីមកខ្វោកវាលេចចេញមកអញ្ចឹងហ៎មានអារម្មណ៍បែបណាទៅបងប្អូនហ៎នេះបងប្អូននេះក្នុងអូយស្លាប់ក្នុងវាអូយសម្លាប់ខ្លាំងបានហាមរែកទឹកងាត់ណាបងអូសាមអាពេញដកខ្វាច់ទីមកខ្វោកវាចេញមកចេះអូជាតិណាស់បងប្អូនអើយជាតិណាស់អឺអត់ចាអឺញ៉ាំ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 ហាមហាមអត់បចុកម៉ែហាមអត់ម៉ាហាមអត់ម៉ាអូចាតាក់មួយហាមអត់ម៉ាតាក់មួយអូនខួរអបងអឺម៉ែនេះទៅអឺត
តែខ្ញុំអាចមានសមត្ថភាពហែកវាអត់បងប្អូនហែកម៉ែហែកម៉ែហែកហែកហែកបានអត់ចាបងប្អូនសួរខមមិនថាហៅម៉ាច់ហៅម៉ាច់ច្រើនទៅជំលក់ក្រាមអាឡាស្កាហ្មងក្រាមហ្នឹងអឺ1គីឡូប៉ុន្មានបងអ្ហ150បងពីរហ្នឹងជួយចិត្តប៉ុន្មានហើយអូយបងអើយខ្ញុំហែកបានអត់1គីឡូ150ចិត្តអូយអូយអូហូជាតិខ្លាំងណាស់ណាម៉ាអូ no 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 អត់ទេនេះសំខាន់ហែកនេះសិនហែកហែកបានអត់តែខ្ញុំអាចមានលទ្ធភាពហែកបានអត់ស៊ូម៉ែស៊ូស៊ូម៉ែស៊ូស៊ូអុយអូអូម៉ាយទៀតម៉ែផំម៉ែផំចិត្តចាញ់ខ្ញុំបងចិត្តចាញ់ទេណាអូចាញ់ហើយស្លាប់នេះស្លាប់ចាញ់ហើយបងប្អូនចាញ់ហើយអានេះអាសកៃសកៃវាក្រាមជាធម្មតាសកៃសកៃយោនេះអូម៉ាពងហ่ะពងអូយសោកខ្លាញ់ហេចានដាក់នេះហាននេះអ្នកគេមានចំណេញក្តាមហ៎ដាក់បាក់កាយនេះហ្នឹងមកមិនហែកមកទេនិយាយមែនហើយបងអូនឯងកាច់មិនហែកមកទេគិតទៅនេះដូចញ៉ាំហ្មងទៅនេះអូយអូតែមកវិញមិនទៅមកខ្លាញ់ខ្លាញ់មកឆ្ងាញ់ខ្លាញ់អាខ្លាញ់វានឹងឆ្ងាញ់ហ៎អូស្លាប់ជាតិអំបងនៅជាតិសាហាវខ្លាញ់វាខ្លាញ់វាឆ្ងាញ់ជាតិហ្មងមួយបងនេះមានក្តីសោកបងប្អូនអូយអូយជាតិតាបងប្អូនអើយញ៉ៃម៉ែនកាត់ចេញមកទៅណាស្លាប់ក្ដាមអាខ្ញុំនេះបងរស់រស់មកគីឡូ150អាកកមកគីឡូ65ចានេះយើងចាក់អាកំតែញុំអាលួយណាមកតែអកំលួយញុំកំតែញុំអកំលួយកំអកំតែញុំមកលួយអីបងម៉ែចាអូអូសៅសៅថតទៅពីមកដូចញ៉ាំសាគេទូមតែក្ដាមនឹងឡើងកសាច់បងកន្លែងនោះក៏សាច់ដែរស្បែកនេះអាសបកវិតិចក្នុងនោះនេះកុំមានសាច់ខ្លាំងណាស់ជំនាញហ្មងនេះងស្អីស្អីខ្ញុំប៉ាណាប៉ាណីហ្មងជំនាញខ្ញុំក្ដាមនេះនេះគេញ៉ាំហ្មងហ៎ហ៎គេធ្វើឲ្យមើលនៅហាងគេមានអ្នកជំនាញកាត់ក្ដាមណាបុកដាក់ឲ្យយើងខ្ញុំកំពូឆ្លាតខ្ញុំមើលច្រើនដល់ខ្ញុំនៅល្ងងធ្វើចិត្តធ្វើតាគេម៉ែល្ងងហើយមុនអាក្ដាមផ្សេងថៃនោះក្ដាមតែគេថៃហ៊ូនោះមើលគេមិនក៏មិនចេះនេះបកអត់គេបកអូយអើយអូនៅការ៉េ108នៅខ្មែរតែ150ទេបងហ្នឹងហើយតែ150ទេបងសម្លាញ់តែក្ដាមបងយល់គឺវាមានជាតិគេថាវាមានជាតិហ្មងណាគឺជាតិចាក់មកស្លាប់អូយណាសៅអូយណាអូយអូហូយសាច់វាផ្អែមហាមកទៀតអឺ
ជាសហាបងជាសន្លប់មានលក់អីបើហើយទីខ្លាំងអ្ហាតាយ៉ាស្រួលទេលោកលោកអឺអូយមកតែបាត់ទៅដល់យើងទៅវាឆ្ងាញ់តែមកតែពិបាកបោកមានសត្វតែប្រមុននេះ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 ឃើញហ៎កាត់តែនឹងចោលមើលមានក្តីសោកអត់សាអូមានក្តីសោកខ្លាំងពេញនឹងប៉ះហ្មងហ៎ដាក់ជើងធំនេះកាត់ទៀតហ៎បោកយ៉ាងម៉េចអីចឹងបោកអើយលើទៅចាំលើទៅបោកទៀតអឺមកដៃកាច់កាច់កាច់អូហូយអូម៉ែអីអ្នកកណាត់មកអ្នកកណាត់ព្រះអ្នកកណាត់យ៉ាយកខោមីយកអូអ្នកពាក់កណាត់មិញអ្នកពាក់កណាត់អានខ្លាំងមិញអ្នកពាក់កណាត់អូអូស្លាប់អូយជុំមើលហើយជុំមើលគេបាបអត់អីអូនធំមើលតាប៉ៅកុំមកឈប់មើលណាបងប្អូនសាអូយបានធំម៉េចអូសាបែកកណាត់បែកកណាត់បែកបែកទៅទីកុំមកអូអូយមកក្រុមញោមម៉ែមកយកនេះអក្រុមអូអានោះសបងម៉ែក្រុមខ្ញុំញ៉ាំអានេះទៀតយ៉ាងនេះវាទៅក្រោមផងណាអេបងអើយក្តីសោកហ่าមកអត់អូនកាច់នេះក៏បានដែរនេះបងមិនឆ្ងាញ់ទៅបបាក់ទៅវាស្ញាអូយអត់ទេវាធ្វើអូនមកផងទៅអើយកុំបោះចោលសត្វនេះបងមកមើលចាំមើលណាចាំមើលបងប្អូនបងប្អូនអើយធំតបងប្អូនណាជឿតាគេរំតើពួកខ្ញុំជឿធ្វើធ្វើជីប្រចាំយកមកណាចាំខ្ញុំខាងស្អែកខ្ញុំទៅកោះបាលីមកវិញចាំញ៉ាំក្តាមថៃហ៊ូវិញក្តាមថៃហ៊ូក្តាមជើងហៃអូចាំទៅទៅចូលវិញទៅចាំញ៉ាំក្តាមថៃហ៊ូម្ដងក្តាមថៃហ៊ូខ្លាំងវាឆ្ងាញ់ណាស់ចង់ស្ាប់កងយកអត់ម៉េចាហាប់តបមកបកងយកម្ដងចាំញ៉ាំបកងយកបងប្អូនម្ដងអូជឿខ្លាំងមួយទៀតបងហឺខ្ញុំចង់ញ៉ាំមួយហ្នឹងអីគេម៉ែចង់ប្រម៉ៅថ្មីអឺអត់ចង់ What is ថ្មីតែចង់ប្រម៉ៅថ្មីបងប្អូនអឺរៀបរស់រៀបស្អាតណាមកវាយមកចង់ប្រម៉ៅថ្មីមកហើយខ្ចោប្រម៉ៅថ្មីអូរូបរាងវាស្អាតណាបងប្អូនខ្ចោប្រម៉ៅថ្មីបន្តិចខ្ចោប្រម៉ៅថ្មីហឹមដឹងមកចេះស្អាតណារូបរាងវាខ្ចោចូលឃើញចង់ប្រម៉ៅថ្មីវាយតែខ្ចោប្រម៉ៅថ្មីអូយតែហេតុពីបាយ Facebook វិញ Facebook មានរូបភាពអូមកចាំមើលដល់អាគ្នាអមស្គាល់ខ្ចងប្រម៉ៅថ្មីអត់ខ្ចងប្រម៉ៅថ្មីបងស្គាល់អីប
បងគាត់គាត់ចង់កម្អោចំៃយេចង់កម្អោចំៃហ៎បងស្គាល់ទេអូបងចាប់អត់មើលนัวเอามามือมือบ้องจ้องมาทําไมอะนี่บ่บ่มือบ้องให้จ้องมาทําไมโอ้ยจําញុំមកវិញចាំញុំញ៉ៃจ้องមកทําไมបងប្អូនម្ដងចាំវិញញុំញ៉ៃយល់จ้องមកทําไมតទៀតកាច់បាញ់ឲ្យអស់ហ្មងអូយំណាសជើងមួយកាប់បងប្អូនណាវិឆ្ងាញ់ទៅពិបាកនេះអូចាំមើលបងប្អូនចាំមើលបងប្អូនចាំមើលណាបងចាំមើលមួយពីបីលោកមកអូហូយកាទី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 កាទីទីទីចាំមើលកាទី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 កាទីទីទីញ៉ាំទៀតអេកាញ៉ាំបានល្អចាងងមកដៃចាំលាក់ដូចដូចដូចណោណែកលាក់លាក់លាក់អូបងនេះកដូចដូចដូចកលាក់លាក់លាក់ឡើងកដូចដូចដូចកលាក់លាក់លាក់កដូចដូចដូចលាក់លាក់លាក់អបអរជួយ like ពេលថ្មីទៅបង្កើតបងនេះទៅបង្កើតសិនអ្នក like បងទៅហ្មងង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 ងតើមកអស់នេះអានេះបាននេះគបតបវាលាវិញមូលគេមិនចង់តញោមសាវលាតមិនបងត្រាស់ថាមកលើហើយត្រាស់អីតាលាម្ដងបងអូនមកចតណាដូចបងអូននេះមានក្តីសុខខ្លាំងបងអើយអូយនេះមកអូនអស់ហើយលាចង់ញ៉ាំមកបងចាគ្មានអីមានក្តីសុខជាងញ៉ាំគេញ៉ាំបងអូនជាងចាជាងញ៉ាំញ៉ាំគេជាងញ៉ាំជាងញ៉ាំគេញ៉ាំវាគ្រប់មុខបងឡើងក៏ដូចដូចដូចអឺមកលោកញ៉ាំទៅណាអានេះកាត់អឺអូសាប់ពងអស់ហើយនេះអាសាមួយនេះញុំដៃហ៎នេះបងនៅមានជាសាហាវយីតើដៃ sorry កាប់ស្រីបងប្អូនបងប្អូនចូលចិត្តបងប្អូនណាខ្លះចូលចិត្តញ៉ាំញោមបលាំងកាសខ្ញុំចូលចិត្តខ្លាំងចូលចិត្តខ្លាំងហ្មងអូយញោមបលាំងកាសពងពេញពេញស៊ូរីអឺហឺ
អឺញ៉ាំក្តាមតបាក់មេងទីដាចាំងញ៉ាំធួមម៉ាក់ម៉ាក់ញ៉ាំធួមម៉ាក់ទីដាចាំងណាយ៉ាស្អិតមួតពងឡាំងកាសហ្នឹងបងប្អូនណាខ្លះជិះពងឡាំងកាសអត់មួតមកពីបាក់ទីគ្នាមួយប្រឡាក់គ្នានេះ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 ក្តៅនេះញ៉ាំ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 ព្រៀងហ្នឹងមានបចកតែមួយម៉ែអូតតែញ៉ាំហោញ៉ាំហោមកហ៎អូបងណាតំអស់ហើយសារពីហត់មិនខ្វាច់មួយចាញ់មកអញ្ចឹងណាណែក៏ដូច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 នឹងយូចាថាពីនេះអូយមើលជាតិខ្លាំងណាជាតិអាមើលមិនចប់ហ្នឹងណាខ្ញុំចောက်មើលតែសក់មនុស្សយើងហ្នឹងគាត់អីមានក្តាប់ជាងការញ៉ាំបងអូនមានក្តាប់សក់ជាងការញ៉ាំទេហើយថាញ៉ាំញ៉ែមគេទៅថាអូមានក្តាប់សក់ណាស់ញ៉ៃម៉ែបងប្អូនជិះតាជិះសឡាក់ញ៉ាំនេះមានឡាក់ពីស្វាយពីសកួនពីហង់ជាតិហ្មងអានេះយកបឺតវាយកសាច់សិនបើយកជាតិសិនអូណាណាទៅកាមទៀតអឺអរណាហើយបងប្អូនញ៉ាំបងប្អូនទួហត់ដល់ដាក់ទឹកមីងដៃចាំទឹកដៃហើយជំនួយនេះអឺបងប្អូនចាំមើលគាត់ស្គៀបនេះណាចាំមើលគាត់អូនតូននឹងអីណៃឆាទឹកផេកម្ដងទៀតបើជូនការគេតែនឯងអត់លើកទេប៉ាមីចាំអត់ចិត្តចាំមើលសាច់នេះគឺដុកហ្មងណាអូនេះកងងាប់ហ្នឹងសួរបាក់ខែពេកមកកាត់ទៅ